រីករាយជាមួយ promotion ពិសេសសម្រាប់អតិថិជនមិត្តហ្វូនរាល់អតិថិជនមិត្តហ្វូនទាំងអស់ដែលចុះឈ្មោះប្រើប្រាស់កម្មវិធី e-money លោកអ្នកនឹងទទួលបានទឹកប្រាក់បន្ថែម $50ភ្លាមភ្លាមមែនហើយបន្ថែម $50ភ្លាមភ្លាមទៅក្នុងករណី promotion របស់លោកអ្នកសម្រាប់ប្រើប្រាស់ជាមួយសេវាកម្មទូរស័ព្ទមិត្តហ្វូននៅចាំឯទៀតគីញូកម្មវិធី e-money ដែលកត់ថ្លៃនៅលើ App Store ឬ Play Store នៅថ្ងៃនេះដើម្បីរីករាយជាមួយសេវាកម្មដ៏ងាយស្រួលជាច្រើនដូចជាបញ្ចូលលុយទូរស័ព្ទទូទាត់ប្រាក់តាម QR Code និងសេវាកម្មផ្សេងៗទៀតសម្រាប់ព័ត៌មានបន្ថែមសូមខលទៅកាន់1777ឬ0979909797មិត្តហ្វូនកាន់តែជិតស្និទ្ធ